เรียนมาก็ประสันติเพียงคณะอาจารย์ไตรคณะกรรมการมูลฐานแขกกระดาลนังชีไปประชุมบางบางเรียมดลแขกกระดาลชีตีกรุบดอกมงคลส้มกรุบไอยาดอกเงาสวรรค์ประเทศกรมการเงียคณะปะประชิจนกรรมเชียจบช่วยคุมกกีทงชีตีกรุบนังส้มกรุบไอยาดอมลูกจุ่มเตี้ยวออกลูกลูกใส่ได้เชียคณะอัฐปไดถึงออกชีตีกรุบรอบอ่านชีปิเซส้มกรุบลูกเย่ลูกตาปูมิงบองโอนโกนขมวยต่างอ้อได้บานเฉยมาไงนี่ชีตีกรุบนั่งชีตีนั่งระลึกให้ขยมกระสมอคุณไอจัดดอมบันดาลโดนเกลือได้ได้ต้องออกกันต้องขยมประกันนาขยมเมียนออกกันชุบลูกยีลูกตาบองโอนจนรวมชีตไงนี่ให้เชื่อเคยจับดามขยมประกันนาขยมส่งปวงดอมนึกกาปัมยาสะสัวสกตุกปีสำนักสำนักเดชโยนิยุรัตน์ไตรสำนักกระเตะพระบรรดาประเทียนกากบาทกหอมกัมพูชีชินเดจิกาสำนักไต่ไต่ดังงานการนักระลึกจำพวกบอบโอนลูกเยลตาถึงอ้อมรวมศิษย์ในซอกศิษย์ในตุกระบอบบอบโอนจนรวมจิตไม่แต่งมูลคือจิตตุกของว่าระบอบสำนักบอยยังกัดปีสามสักชั่งมนต์นั่นลูกเยลตาบอบโอนน่ะยังมันไอจุกจุ่มขี้บานได้ไม่จังลูกเยลตายังอัดบานชกเพียงจังเต้ยังทัดเนื้อขนมระบอบมวยคือระบอบขมายกระหอมระบอบประไลผู้สร้างลูกเย่ลูกตาบอบโอนจนรวมเกียรติอ้อกรมทาไลคุ้มกว่าทีทงยืนสดสั่งแต่เมียกาชื่อจับนะลูกเย่ตานะกะบัดบ้องกะยกตื้อสำลับเนาะคือมันแม่จะเรื่องธรรมดาได้ขนมประวัติศาสตร์ลูกเย่ส่งใบแต่ยงตัวนั้นลูกเย่ตาเกาะใบกับปกตั้งปีอายุเชียงนอกชนะลูกเย่ตาเจนปีจัดพรำเจนปีนุ่มปิงตึงแต่ดาวสลบกับนัดชนะมวยป้อนแบบบัวลอยจัดสับประมวยเป็นยกมวยมองแบบปียกดังเรียตาบอบโอนดังไปเลยปากยมนะเก่งนะผมขณะเลือกกระดางเงือกร้องกลมหรือใส่มวยนะกำปองแต่เอาย่อมนะลูกเยตามองแบบปียกมาเก่งเหมือนเตียงใดยอเตอร์ยอเตอร์กิตาอังกาโยเตอร์เรียนโซขยมขวัญแต่ลือโซท่าองกานะบอบโอนนะลือโซองกาเยอะเลยสลบมองผมเหมือนดังองกามวยนาเต้บอบดังเป็นนุ่งเตียงกอดโยกไตยงมาให้ขยมอดเฮียนยงไปลือเรื่องเยตาสอดตะเนจจกปัวขนมดามตรุ่งบ้านปีตรุ่งขยมมาโยเตอร์บ้านแต่ให้เชี่ยมาเพย์ไม้กันลือเยตังไปจองสลับเซกไว้ผู้ผู้โยตะบัดยืนก็อดเฮียนตามได้เป็นลำล้างขยมต่อขมาเยอะหอซับหอโน่ไกโรเหมือนเคยเจ้การจุกประเทศในระบบไม้กระห้องนี้ปะเชี่ยปรัดขมาตุ้งแจ้ประเทศจีสะใส่แต่งอ้อนะบอบโอนะโดยเชื่อบ่สังเชี่ยมาให้จตาจองบ้านอำนาจระบบคณะปฏิโยบายนามวยระบบปกโกนามวยก็เหมือนไอ้ลบเลี้ยงระบบเบาเงินดีบานได้บ่สังเชี่ยบังไฟประวัติศาสตร์ฮักใบโดยเจี๊ยบบดนักอดองกระเตะบดนักกาชื่อชับบดนั่งไปเยี่ยนในคันเนี่ยแต่บานสลับเป็นรีจ้าใช่ไหมปั่นตายหรือเยตายยื่นเมียสำนางมวยในบางคนนะคนไอ้หรือเยตาคนไงประปีแมกราเนี่ยไงประปีแมกราชนำจับประบุนคือหน้าหน้ามรดกเยอะหรือเยตาใช่ไหมคือคณะปัตติเชียจนกัมพูชีได้มีสบายแต่ไม่มีคณะปัจจัยชนมีคณะดักน้อมคณะปัจจัยชนบานระบบเยอะรวยพันปีระบบมาเหมือนกันระบบประไลบุษะระบบกับสำลักอย่างโคเคอร์เปรย์ไซให้กลายปีระบบให้ยกประกาศนักยมสัวธาตากับตาประกาศนักเพียรกายระบบคณะปัจจัยชนการเชียร์เชียร์พิเศษระบบสำลักแต่โจเต้าปันต่อเป็นสกัดคำเอาไว้เทียบนำไปบอกราบอกโอนไปเชียร์ประวัติหรือยังตาเป็นนุสรกอัตวันเมื่อสมเด็จเพียรได้หรือยังตาคือไงเนื้อมีดขมายกระห้องขมายซอขมายขมายขมายเทียวสับแบบยางโดยใช้รถทับปีบาลกัมพูชีเจียบพิเศษสำหรับในโจเต้าประชมนังกาลอกสายปัญหาครบถูกปุ๊บได้มาทางกาเปียเชียบกาเปียพรมได้ได้มาทางเปียก่อสร้างประเทศดับใบทั่วยางหน้าเอาบอมโอนไปเชียบประวัติเมียนชีแบบเพียบทูเทียเมียนกาหกจอกครบครันเมียนการวนเนิร์ดได้สิกระไรซอกได้หรือยังตาเคยเนี้ยลูกยีลูกตาบอมโอนจุ่มรวมเชียบแต่ออกกึศชาหนามือไม่นี่จมลูกไม้เยอะอัตวันชอบเต้ในตามตรงแดงคือยังชลุกชีชลุกเฉวยเสียมหรือยังตาหน่อยถ้าเสียมจองบานตึกใดยังหรือยังตาดังไหมยังเสียมจองบานประกอบให้จองบานตึกใดยังเสียมนี่คือจะเสียมมวยกรมได้หรือยังตานะเสียมนี่คือกรมพวกอาเรื่องพวกอาเรื่องนี่อัตยตะอภิสิทธิวิชาชีวะอัตยตะนิยุรัตน์มันไตรใครพวกอาเรื่องเนี่ยไปจองบานแปลว่าเฮียยัง
tay lục diện được ta thôi nhé tí bấm phát nè dân miên phốc xâm nang lọ miên bê đặc nôn chú đê vây miên bê đặc nôn khá hàn miên bê đặc nôn bù kè miên giật tất xa nâng giật vị thi cốc khoăn tí bấm phát dân cả tuôn bàn chê chùm nhạc chẳng lưu xa mò rộng rộng đánh nâng khá ăn trả chiếc tiết lục diện ta thôi nhé bỏ sân bác miên xâm đạch đầy chô tê bở phân phái tê lưu cả nạc bạc bạc chăng lục diện ta thôi nhé phân lưu căm xô khá đây bưng lên xong đang chi cái đây chống một cái nát chống xua tha tạ xong đang chi nên cầm sọc hạ ai bạch chia con tuộc bạch chia của ly tam đồng đại bàn đấy luôn ta bạch con chỉ ở thế mà đến bao bao nữa ở bàn thế đôi chân đẹp bơ bạch chia ở bàn protein cát sông kiêm xua tha bạch chia bồ loạn rồi cua miên dịch bay sọc ta nẹt na chỉ nẹt lục bạc cứ lục dây lục ta bom ôn chân luôn chia từng ốc bê protein miên dịch kiêm nên lục dây ta trong mình trong cả tập và cây côn mai thằng ông nè từ chắc bằng không vừa con tua bớt chiếc bị xét môi pro nè bon pro đây chiếc đây đây chiếc côn đây chiếc bon dương nè bằng không ơi từ căn ở vốt cà phê phòng tài này hãy thoa mặt da tê lục dây lục ta hãy xong kiêm nè ở vốt đã tài chuốc nè hãy ấp đăng hàng này thì sập thằng ông đôi khi này hãy miên ca lục ba pê để bay bắt nỉ riết prot pra côn prot pra đây prot pra bon prot pra ôn ta bon ôn miên dịch đây sốc thế ออก เต้ มาจังลูกยายนะគ្មានអ្នកណាចង់បែកកូនទេមិនចឹងហ៎គ្មានអ្នកណាចង់បែកប្តីទេគ្មានអ្នកណាចង់បែកបងប្រុសទេធម្មតាទេទឹកចិត្តមានតែសេចក្តីសុខនៅក្នុងគ្រួសារហ្នឹងហើយដែលផ្ដល់នូវសេចក្តីសុខក្នុងបេះដូងរបស់មនុស្សណាលោកយាយតាណាដូច្នេះហើយ ដោយសារអីដោយសារសម្តេចតេជោយើងទទួលបានជោគជ័យសពបែបយ៉ាងហើយខ្ញុំប្រកាសអាណាខ្ញុំជម្រាបលោកយាយលោកតាថាបើគណៈបកប្រឆាំងវិញណាលោកយាយតាណាអតីតបាននៃថាពីដើមណាលោកយាយតាខ្ញុំជាសមាជិកគណៈកម្មាធិការនយោបាយជាអ្នកដឹកនាំមរុបនៅក្នុងគណៈបកសំរងស៊ីខ្ញុំធ្លាប់ឈរជាបេក្ខជននំណាងរាជធ្លាប់ឈរជាបេក្ខជនសមាជិកព្រឹទ្ធសភាហើយខ្ញុំរស់នៅគណៈបកសំរងស៊ី ខ្ញុំយល់ខ្ញុំស្គាល់ខ្ញុំច្បាស់អ្វីដែលសំរងស៊ីធ្វើមិនមែនជាប្រយោជន៍ជាតិប្រយោជន៍ប្រជាជនទេអត់មានបានបរើបងប្អូនទេវាផ្ទុយពីគណៈបកប្រជាជនដែលបំរើបងប្អូនផ្ដល់ផលប្រយោជន៍ដល់បងប្អូនលោកយាយលោកតាគិតមើលខ្ញុំប្រកាសណាខ្ញុំនៅហ្នឹងម៉ាក់ថ្ងៃមួយថ្ងៃគេប្រមូលធ្វើចិត្តទេគេថារត់តែចំណុចណាដើម្បីប្រឆាំងនឹងរដ្ឋាភិបាលដូចជានាំយើងធ្វើកុតកម្មនាំយើងធ្វើបាតកម្ម ប្រជាមនុស្សចុះប្រជាមនុស្សរស់ឡើងឲ្យយើងបំពេញច្បាប់ច្បាប់គេហាមឃាត់ឲ្យយើងទៅបំពេញច្បាប់ដល់តែគេអនុវត្តច្បាប់គេចាប់គេឃាត់ខ្លួនយើងខឹងគេពេលយើងខឹងគេម៉ែឪយើងឈឺចាប់ខឹងគេតទៀតយៀតមិត្តយើងកាន់តែខឹងគេតទៀតគេធ្វើនេះគឺដើម្បីសម្លេងឆ្នោតតែប៉ុណ្ណឹងហើយខ្ញុំគិតថាបងប្អូនជនរួមជាតិឃើញហើយកន្លងមកឃើញគេសំរងស៊ី ពេលមានបញ្ហាបងប្អូនមានជំនួយអន្តរជាតិគេជួយខ្មែរបងប្អូនហ្នឹងឯងពេលគេជួយខ្មែរសួរថាគាត់មានទឹកចិត្តជួយខ្មែរទេបើគាត់ឆ្លងខ្មែរតែទីបំផុតមិនបានជួយខ្មែរទេគាត់ឡើងទៅឲ្យគេផ្ដាច់ជំនួយនោះអត់ឲ្យជួយរដ្ឋាភិបាលអត់ឲ្យជួយមកខ្មែរយើងដូច្នេះហើយតើពេលអត់ឲ្យជួយខ្មែរអ្នកណាជាអ្នកស្លាប់អ្នកណាជាអ្នកលំបាកគឺលោកយាយលោកតាបងប្អូនជនរួមជាតិខ្មែរទាំងអស់ជាអ្នកលំបាកមិនចឹងលោកយាយតាណា យើងទេដែលជាអ្នកលំបាកតែគាត់អត់បានគិតពីផលប្រយោជន៍បងប្អូនទេគាត់គិតថាមហិច្ឆតារបស់គាត់ធ្វើយ៉ាងណាផ្ដួលរំលំរដ្ឋាភិបាលដើម្បីយកតែអំណាចគាត់ខ្លួនតែប៉ុណ្ណោះដូច្នេះហើយខ្ញុំប្រកាសណាខ្ញុំចង់សរបញ្ជាក់ឲ្យបងប្អូនឃើញហើយទោះជារឿងសង្គ្រាមជាមួយថៃយ៉ាងលោកនិយាយតាឃើញហ្នឹងសង្គ្រាមជាមួយថៃពេលយើងមានវិបត្តិជាមួយថៃលោកយាយលោកតាបងប្អូនកូនក្មួយទាំងអស់ ແລະលុយគ្នាណាមក100ក្តី200ក្តី500ក្តី1000ក្តីដើម្បីប្រមូលទៅជួយកងទ័ពយើងនៅព្រំដែនណាលោកយាយតាឃើញទេពេលនោះហើយសម្តេចលោកត្រូវទទួលនៅប្រជុំនឹងការបញ្ជាទ័ពច្រើនណាស់ទុកកងបរបស់រដ្ឋាភិបាលត្រូវដើម្បីប្រយោជន៍ជាតិដើម្បីប្រយោជន៍ប្រជាជនត្រូវតែការពារជាតិពេលនោះលោកបាក់របស់យើងលោកបាក់ เวทเนียยังนาก็ได้แต่ផ្ទុយទៅវិញណាលោកយើងតាដឹងមិនអីសំរងស៊ីអត់បានជួយយើងទេបែរតែចាប់ដៃជាមួយអភិសិទ្ធវិជាជីវៈដែលជាក្រុមថៃអើលឿនទៅត្រូវជាមួយសត្រូវរបស់យើងនេះខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនជនរួមជាតិខ្មែរទាំងអស់គិតពិចារណាថាតើសំរងស៊ីឆ្លងជាតិអត់បើតែជួបជាមួយសត្រូវដែលចង់បានជាតិយើងនោះអ្នកណាដែលឆ្លងជាតិអ្នកណាមិនឆ្លងជាតិបងប្អូនឃើញហើយមានតែគណៈបព្វជិជនទេមានតែសម្ដេចតេជោនាយករដ្ឋមន្
ខ្មែរយើងមួយចំនួនតូចនេះទៅចាប់ដៃជាមួយសត្រូវណាបងប្អូនណាដូច្នេះខ្ញុំអោយបងប្អូនពិចារណាមើលអ្នកណាល្អអ្នកណាអាក្រក់អ្នកណាខុសអ្នកណាត្រូវបងប្អូនគិតពិចារណាទៅអ្នកណាគិតប្រយោជន៍ជាតិអ្នកណាគិតប្រយោជន៍ប្រជាជនអ្នកណាក្បត់នឹងប្រជាជនក្បត់នឹង
ជាតិខ្លួនឯងលោកយាយលោកតាពិចារណាទាំងអស់គ្នាណាលោកយាយតាណាដូច្នេះយើងគិតមើលបើសិនជាធ្វើរបៀបនេះធ្វើគណៈបកប្រឆាំងរបៀបនេះតើដើម្បីអីដើម្បីអីលោកយាយតាមួយថ្ងៃមួយថ្ងៃគិតតែដើររិះគន់គេជេរគេប្រមាថគេអត់ខំធ្វើអំពើល្អទេគណៈបកប្រជាជនកម្ពុជាពុទ្ធចក្រនិងអាណាចក្ររត់ទន្ទឹមគ្នាណាបងប្អូនណាការកសាងហេដ្ឋារចនាសម្ព័ន្ធការកសាងវត្តសាលាឆាន់ពហិនៅលោកយាយតាឃើញការបណ្ដុះបណ្ដាលរៀនសូត្រក្នុងឲ្យធ្វើម៉េចឲ្យប្រសង់រីកចម្រើនដើម្បីបំពេញនៅការតម្រូវចិត្តរបស់បងប្អូនជនរួមជាតិពួកខ្ញុំប្រកាសណាខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរយើង 90% ដែលលោកយាយតាណាសុទ្ធតែអ្នកគោរពព្រះពុទ្ធសាសនាស្រឡាញ់ព្រះពុទ្ធសាសនាដូច្នេះហើយបានគណៈបកប្រជាជនណាបានយកកម្មវិធីនយោបាយគោលនយោបាយណាព្រះពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋណាលោកយាយតាឃើញណាដូច្នេះហើយពីដើមលោកយាយតាឃើញណាវត្តអារាមត្រូវបានប៉ុលពតបំផ្លាញអស់និងបដិមាករត្រូវបានបំផ្លាញអស់ព្រះសង្ឃខ្សឹកអស់តែដោយគណៈបកប្រជាជនរំដោះបានវត្តអារាមមានរាប់ពាន់វត្តដែលលោកយាយតាណាព្រះសង្ឃមានរាប់ម៉ឺនអង្គ 5-6000 អង្គដូច្នេះហើយយើងគិតមើលថាអ្នកណាអ្នកធ្វើដើម្បីប្រយោជន៍បងប្អូនហើយបងប្អូនជំរុញជាតិពិចារណាហើយពិចារណាទៀតថាគណៈបកប្រជាជនណាគិតណាស់លោកយាយតាឯងមកជួបបងប្អូនឃើញទេមានអំណោយណាសពបែបយ៉ាងសម្រាប់កំដរដៃជូនបងប្អូនប្រពៃនេះខ្មែរទៅលេងផ្ទះគេយ៉ាងហោចណាស់ណាក៏មានល្មុតមានចេកមួយស្និតដែរដើម្បីអីសួរសពទុកអញ្ចឹងហើយគណៈបកប្រជាជនគោលការណ៍ចុះទៅមូលដ្ឋានណាចុះទៅកន្លែងណាគឺចាំបាច់ត្រូវតែមានវត្ថុកំដរដៃជាកំដរដៃជូនលោកយាយតាឯងតែលោកយាយតាដឹងហ៎គណៈបកប្រឆាំងអត់បានធ្វើអញ្ចឹងទេមិនដែលយកអីជូនប្រជាពលរដ្ឋខ្មែរទេប៉ុន្តែមិនបានយកហើយថែមទាំងវាយប្រហារគេទៀតថាសិតទៅយកអំណោយយកទៅទិញទឹកចិត្តយកកម៉ាទៅទិញទឹកចិត្តយកសរងទៅទិញទឹកចិត្តប្រជាពលរដ្ឋខ្មែរនេះហើយអំពើដែលគាត់បានធ្វើនេះគាត់ត្រូវទទួលណាលោកយាយតាបើនិយាយអំពីប្រពុតសាសនាលោកយាយតានេះជាទៀនណាលោកយាយតានេះជាទៀននេះជាទៀនណាព្រះអង្គណាលោកយាយតាលោកមុនតែបានត្រាស់ដឹងជាប្រពុតណាបំពេញបារមីណាបំពេញទៀនណាបារមីនេះខ្ពស់ណាមួយសង្សារវត្តមួយជាតិមួយជាតិទោះបីខ្លាយទៅជាសត្វជាអីក៏ដោយក៏លោកបានបំពេញជាទៀនដែរទម្រាំខ្លាយជាប្រពុតណាដូច្នេះគណៈបកប្រជាជនកម្ពុជាណាក៏រົບប្រពុតសាសនាណាទៅណាក៏ផ្សារភ្ជាប់ជាមួយវត្ថុអនុស្សាវរីយ៍ហ្នឹងហើយជាទៀនធ្វើទៀនដើម្បីអីលោកយាយតាដើម្បីបំពេញបុណ្យដើម្បីបំពេញកុសលផ្ដល់នៅសេចក្តីសុខឲ្យមនុស្សគ្រប់រូបដោយលោកយាយលោកតាបងប្អូនកូនក្មួយទាំងអស់នេះដែលរស់នៅសពថ្ងៃអត់ចេះធម៌ទេអ្នកខ្លះចេះអ្នកខ្លះមិនចេះពេលបុណ្យជុំបុណ្យចូលឆ្នាំខ្មែរយើងតែងតែទៅវត្តទៅវាយថ្ងៃសិលសួរថាបងប្អូនអ្នកយួរស្រាក់ទៅនឹងចេះទាំងអស់ទេអត់ចេះទេប៉ុន្តែហេតុអីក៏យួរស្រាក់យួរមកហូបទៅប្រគេនប្រសង់និយាយដើម្បីអីដើម្បីបានបុណ្យបានកុសលឧទ្ទិសដល់អ្នកចែកឋានទៅមិនចឹងលោកយាយតាដើម្បីផ្ដល់សេចក្តីសុខហើយគណៈបកប្រឆាំងណាអត់បានធ្វើគិតតែពីរិទ្ធិគុណដូច្នេះហើយការចែកអំណោយការផ្ដល់អនុស្សាវរីយ៍របស់គណៈបកប្រជាជនគឺជាប្រពៃណីដើម្បីបានបុណ្យបានកុសលដល់លោកយាយតាណាដូច្នេះហើយខ្ញុំប្រកាសណាខ្ញុំជំរាបលោកយាយតាថាគណៈបកប្រឆាំងអត់បានគិតពីបញ្ហានេះទេមួយថ្ងៃមួយថ្ងៃគិតតែញុះញង់ធ្វើឲ្យប្រជាជនខ្មែរបែកបាក់និយាយគ្នាមិនត្រង់មើលមុខគ្នាមិនត្រង់ផ្ទះទល់មុខគ្នាមិនអាចនិយាយគ្នាបានដូច្នេះខ្ញុំមើលឃើញពីចរិតលក្ខណៈរបៀបនេះនៅសំរងទីបងប្អូនណាខ្ញុំអត់មានសង្ឃឹមទេអត់មានជំនឿទេមិនដឹងថ្ងៃណាទេបានជោគជ័យនោះប្រជាជនខ្មែរចេះណាស់គេអត់បោះឆ្នោតអីទេបរាជ័យទាំងអស់លោកយាយតាប្រមាណអាណត្តិបរាជ័យទាំងអស់ទីបំផុតក៏អត់បានទទួលជ័យជំនះអីទាំងអស់ការបែកបាក់ការដើរចេញរបស់ថ្នាក់ដឹកនាំគណៈបកសំនេះគឺដើរចេញអស់ហើយលោកយាយតាអត់មានទេធនធានមនុស្សហើយខ្ញុំប្រកាសណាខ្ញុំនឹកឃើញថាចុះបើនៅសំរងស៊ីអត់បានបរើផលប្អូនតើខ្ញុំត្រូវធ្វើម៉េចទៀតខ្ញុំគិតថាខ្ញុំនឹងចូលរួមជាមួយគណៈបកថ្មីមួយគេហៅថាគណៈបកសិទ្ធិមនុស្សណាលោកយាយតាណាគណៈបកសិទ្ធិមនុស្សក្នុងតួនាទីជាអគ្គលេខាធិការរងនៃគណៈបកសិទ្ធិមនុស្សហើយចៃដន្យណាបងប្អូនណាជាប្អូនបកើតរបស់កម្មសិក្ខាដែរអាននឹកឃើញថាបងធ្វើមេបកប្អូនកាន់អគ្គលេខាធិការរងយ៉ាងហោចណាស់ក៏យើងបានមានគំនិតផ្ដោតយោបល់គ្នាឲ្យយោបល់គ្នាដើម្បីរកផលប្រយោជន៍ឲ្យបងប្អូនឲ្យប្រយោជន៍ឲ្យជាតិឲ្យប្រយោជន៍ឲ្យប្រជាជនដែរតែទីបំផុតណាបងប្អូនណាមិនខ្ញុំមកចូលជាមួយសំរងស៊ីខាងសិទ្ធិមនុស្សនឹងគេទៅចាប់ដៃជាមួយសំរងស៊ីតដែរខ្ញុំថាខ្ញុំចេញពីអា4មកដល់អាម៉ាត់ដំបងដូចជាអា4នៅអាម៉ាត់ដំបងមានមិនខ័យខុសគ្នាមិនចឹងបងប្អូនតែដែរទៅដូចហ្នឹងដូច្នេះបានខ្ញុំគិតថាទេ
បើចូលកើតគណៈបកមួយបកកើតឲ្យវិជារាជគ្រប់គ្រងចុះបើបកកើតគណៈបកមួយវិជារាជអត់គ្រប់គ្រងធ្វើដូចសំរងស៊ីតដែលបរាជ័យរហូតហ្នឹងបងប្អូនឃើញហើយគណៈបកសិទ្ធិមនុស្សគេថាចុះបើទៀងពីគណៈបកវិជាជនកម្ពុជាអត់បានតើយើងបានសម្លេងណាសម្រាប់គ្រប់គ្រងសម្រាប់ឆ្នោតធ្វើតំណាងនេះគេថាមានបញ្ញោបាយមួយមានតែទៀងពីសំរងស៊ីចុះទៀងសំរងស៊ីដើម្បីទៀងពីសំរងស៊ីតើធ្វើម៉េចគឺគេកំណត់អាណត្តិនាយករដ្ឋមន្ត្រី
ไปติจนนายกรัฐมนตรีធ្វើបានតែពីអាណត្តិទេហើយគេធ្វើអញ្ចឹងដើម្បីអីដើម្បីគេប្រកាសថាគណៈបកសិទ្ធិមនុស្សមានអាណត្តិគណៈបកសំរងស៊ីអត់មានអាណត្តិទេសំរងស៊ីធ្វើប្រធានបកសំរងស៊ីឈរជាឈ្មោះខ្លួនឯងជាប្រធានគណៈបកផងដូច្នេះគេអត់មានឱកាសធ្វើប្រធានបានទេអញ្ចឹងដើម្បីមហិច្ឆតារបស់គេមានឱកាសធ្វើប្រធានគេរត់ចេញពីហ្នឹងគេថាបើកឹមសុខាឈប់ធ្វើប្រធានអស់ពីអាណត្តិគេនៅបានធ្វើប្រធានអញ្ចឹងគេនាំគ្
ពីគណៈបកសំរងស៊ីបានធ្វើឲ្យបរាជ័យលហូតដូច្នេះគេថាបើសិនជាបកកើតគណៈបកថ្មីនេះត្រូវរកចំណុចណាដើម្បីទាញសម្លេងបងប្អូនគេបាននិយាយអំពីលុយសុខណាបងប្អូនណាដូចជាកូននយោបាយនេះកូននយោបាយ របស់គណៈបកសង្គ្រោះជាតិដែលមានគណៈបកសំរងស៊ីនិងសិទ្ធិមនុស្សបុគ្គលនេះនិយាយតាជាគោលនយោបាយជាកម្មវិធីនយោបាយរបស់គណៈបកសិទ្ធិមនុស្សទេមិនមែនបោះសំរងស៊ីទេដូច្នេះហើយដើម្បីទាញសម្លេងគ្រប់គ្រងឲ្យបានមួយចំនួនគេធ្វើម៉េចនិយាយតាគេថាគេនិយាយរឿងលុយសុទ្ធបើសិនជានិយាយរឿងលុយលោកយាយក្តីលោកតាក្តីពូមីងបងប្អូនច្បាស់ជាឮសូរលុយចង់បានលុយហើយមិនចឹងនិយាយតា ចង់បានលុយហើយហើយដូចថ្មីថ្មីនេះឃើញកម្មវិធីនយោបាយគេគេថាម៉េចសន្យាជាមួយបងប្អូនគេថាលោកយាយណាលោកយាយលោកតាណាអាយុ60ឆ្នាំទៅប្រសិនបើគេឈ្នះឆ្នោតធ្វើនាយករដ្ឋមន្ត្រីណាគេជូនលោកយាយ40,000ក្នុងមួយខែលោកតា40,000ក្នុងមួយខែលោកយាយលោកតាបិទនៃព្រឹកគិតថាពីអ្នកយាយតាបានប្រហែល10,000ណាយាយតាណាហើយលោកយាយលោកតា គេដឹងថាលោកយាយលោកតាមានកូនមានចៅធ្វើកម្មកកម្មការនីនៅតាមរោងចក្រគេនិយាយមួយទៀតគេថាប្រសិនបើគេឈ្នះឆ្នោតធ្វើនាយករដ្ឋមន្ត្រីណាលោកយាយតាណាគេផ្ដល់ជូនកម្មកកម្មការនីប្រាក់ខែឲ្យបាន150ដុល្លារក្នុងមួយខែលោកយាយលោកតាអង្គុយគិតទេមានកូនពីរនាក់បើម្នាក់100ហាមួយខែបាន300ទៀតណាអ្នកបុកណាលោកយាយតាណាហើយគេដឹងថាលោកយាយលោកតាមានកូនធ្វើគ្រូបង្រៀន ធ្វើពលីធ្វើទាហានគេថាប្រាក់ខែពលីទាហានបើគេឈ្នះគេឲ្យមួយលានរៀលក្នុងមួយខែលោកយាយលោកតាអង្គុយផ្លែតបោកកូនហងបោកអីផងបែកបានច្រើននយោបាយនេះដូចគេប្របកកែប្របកថៃហ្នឹងលោកយាយតាណាគេដាក់អីដាក់អាការនោមលឿងលឿងណាគេប្របកបន្តិចបន្តិចបន្តិចថៃឃើញតំណងលឿងលឿងផកតបាក់កឹបអត់មាននុយទេសឹកតែការទេលោកយាយតាណាជាប់ផ្លែទូទាំងថ្ងៃ ដូច្នេះបងប្អូនពិចារណាចំណុចសំខាន់របស់គណៈបកសង្គ្រោះជាតិគឺចំណុចតែមួយនឹងទេលោកយាយតាអត់មានអីអួតទេធ្វើអីក៏មិនដែរធ្វើសំបីតែបន្តិចទទួលក៏អត់ដែរធ្វើដែរលោកយាយតាឃើញទេអត់សុទ្ធត្បងណាដូច្នេះហើយគេថាម៉េចគេមានតែប្រឆោតយើងគេភ័រយើងជានយោបាយខ្យល់អត់បានទេលោកយាយតាខ្ញុំប្រកាសណាខ្ញុំណាកំសុខុនណាអត់នៅជាមួយទេលោកយាយតាសំបីតែបងប្រកាសក៏អត់នៅជាមួយដែរអត់អាចចូលរួមភូតផលបងប្អូនទេមនុស្សយើងណាកើតមកខុសគ្ន
ได้ทั่วข้อขยมอตามเต้ฉันบางขยมประกาศนะจะเรียบบอมโอนจนลุงเชียร์ท่าขยมกำสุดคนขยมโอนประกาศนั่นหนุ่มเยงตานะขยมโอนประกาศแฮกไอ้ขยมมันเดินฉมวยกว่าแต่ซาไอ้ขยมเมอร์พี่มันตรึงดังอัดพยอยดังอัดชี้เนี่ยให้ปะโพบอมโอนนอนตะบาเต้โดยชี้เนี่ยเมียนแต่กระนาปะเชียร์จนการเชียร์เต้กล่าวการดักนอนระบบสันตายแต่โจนอยู่รังไตรขยมเยี่ยงเงี้ยหนุ่มเยงตานะขยมกำสุดคนขยมเจนพี่กระนาปะประชางมาวันนะខ្ញុំកានឹកគណៈបពាឆាងទេថាកុំតើអើយខំណាគណៈបពាជនផ្ដាច់ការគណៈបពាជនចេះចោះចេះចោះខ្ញុំថាលឺគេថាមើលឃើញអត់ស្មើខ្ញុំមកទេហើយខ្ញុំចូលមកដល់គណៈបពាជននេះលោកយាយតាណាខ្ញុំសូមថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចទាំង3ជាពិសេសគណៈដឹកនាំគណៈបពាជនកម្ពុជាគ្រប់ជាន់ថ្នាក់ពីលើដល់ក្រោមដោយការស្រឡាញ់ការរាប់អានការអាណិតដោយបងដោយបងអញ្ចឹងលោកយាយតាណាអ
អត់ទេអត់ដែលគិតពីនិន្នាការអ្នកនេះប្អូនអ្នកនេះនៅគណៈបកប្រឆាំងនេះអ្នកនេះធ្លាប់ទាស់តែងវាយគណិតគ្នាអត់ទេគណៈបកប្រជាជនគឺជាគណៈបកចាស់ទុំនយោបាយណាបងប្អូនណាគឺជាគណៈបកចាស់ទុំនយោបាយដូច្នេះថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំសូមអំពាវនាវបងប្អូនជនរួមជាតិទាំងអស់ជាពិសេសនៅស្រុកកៀនស្វាយនៅខេត្តកណ្ដាលព្រមទាំងបងប្អូនទូទាំងប្រទេសថាមានតែគណៈបកប្រជាជនកម្ពុជាទេសូមឲ្យបងប្អូនមករួមគ្នាទាំង
sầm đắt đây cho thua thì vô ra tay chỉ riêng là hốt đâu không ai sông chung po ai đã đóng lục chung tiêu từng o chia từ xe cả na thâm bật đây bom ôn chung đông chia từng o ở ban nơi từ cái đây sóc ruột chạm hót tục rồi cực điên không